អានេះ X8 Max ហើយនឹង1983 Max X Turbo 2គ្រឿងនេះមានបញ្ហារ៉ែអញ្ចឹងបងប្អូនទិញពីខ្ញុំទៅគឺខ្ញុំមានការធានាគឺជួសជុលអត់អស់លុយទេបងប្អូនអរគ្នាមិនមែនជួសជុលគឺផ្លាស់ប្ដូរគ្រឿងឧបករណ៍នឹងឲ្យហ្មងគឺអត់ជួសជុលទេបងប្អូនអរគ្នាបើបងប្អូនទិញ version ចឹងទិញបើបងប្អូនទិញចំប៉ះចំ version ចឹងគេបិទកាវឲ្យតែសម្រាប់ខ្ញុំគឺខ្ញុំដូរផ្លាស់ប្ដូរឧបករណ៍ថ្មីឲ្យតែម្ដងគឺជួសជុលអត់អស់លុយទេបាទគឺអស់លុយតាថ្លៃផ្ញើអវ៉ាន់នេះបងប្អូនអរគ្នាផ្ញើទៅខេត្តវិញអញ្ចឹងបងប្អូនក៏ទិញថ្ងៃទី11ខែ5មកគឺអត់អស់លុយទេវាចូល4ខែ4 5ខែអត់អស់លុយទៀតណាសាហាវមែនតើអានេះទិញតាំងពីថ្ងៃទី5ខែ6បាទអត់អស់លុយទេបានពីរនេះគឺយើងមានការធានាត្រឹមត្រូវពីក្រុមហ៊ុនបាទ Xdobo ផ្ទាល់ដែលនាំចូលដោយ K87 Store បងប្អូនអរគ្នាបាទអញ្ចឹងទិញពីខាង K87 Store កុំភ័យអីបងប្អូនទាំងអស់គ្នា។